็ดายคือในใต้ชีมนุษย์ស្រីហើយបានជាប្រងធ្វើជាលេខារបស់ខ្ញុំដែលមិនប្រកែកសោះចុះហើយអារឿងលាឈប់នោះគិតមកចាអារម្មណ៍ខ្ញុំកំពុងតែអត់ល្អលោកកំសួននោះខ្ញុំច្រើនពេកប្រងធ្វើជាលេខារបស់ខ្ញុំហើយមិនក៏មិនប្រងធ្វើតាមខ្ញុំប្រាំនេះពុំធ្វើនេះគឺខ្ញុំកំពុងតែឆ្ងល់ហេតុអីបានសុកសុកស្រាប់តែភ្ញៀវប្រាប់ថាអត់ចង់ឲ្យខ្ញុំឆ្នៃម៉ូដរបស់ពីពីគាត់ចឹងនេះខ្ញុំច្បាស់ហើយប្រកាសជាមានពីណាគេចង់ធ្វើអីឲ្យល្អដាក់ខ្ញុំហើយចំពោះព័ត៌មានចេញពីខ្ញុំហ្នឹងសិតតែអត់ល្អហើយមនុស្សគ្រប់គ្នាក៏គេដឹងអស់ដែរប៉ុន្តែហេតុអីបានជាគេដឹងថាខ្ញុំជាអ្នកឆ្នៃម៉ូដឲ្យក្រុមហ៊ុនលោកចឹងរឿងបញ្ញាស្នេហ៍បញ្ញាបេះដូងសាយជូនទស្សនារៀងរាល់ថ្ងៃច័ន្ទដល់ថ្ងៃព្រហស្បតិ៍ពេលម៉ោង8ដល់ម៉ោង9យប់លើកញ្ចក់ទូរទស្សន៍បាយ័ន